សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី 1 ខែមីនាឆ្នាំ 2017 នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ចាប់ផ្ដើមនាងហុងចិនដានឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ មេដឹកនាំយោធាអាមេរិកដែលបានចូលនិវត្តន៍ជំរុញឲ្យរក្សាទំនាក់ទំនងការទូតនិងកម្មវិធីជំនួយបរទេស ទីយាតក្រុមហ៊ុន Samsung របស់កូរ៉េខាងត្បូងត្រូវបានចោទប្រកាន់ពីរឿងអាស្រូវពុករលួយ រុស្ស៊ីនឹងចិនបានបោះឆ្នោតវេតូទៅលើសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិក្នុងការដាក់ទណ្ឌកម្មទៅលើប្រទេសស៊ីរី ក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលកម្ពុជាគម្រាមប្រព័ន្ធផ្សព្វផ្សាយដោយភ្ជាប់ហេតុផលនឹងការព្រមានលើប្រព័ន្ធផ្សព្វផ្សាយរបស់លោកត្រាំនិងសេចក្តីរាយការណ៍អំពីអង្គការដំឡាភិបអន្តរជាតិថាប្រជាពលរដ្ឋខ្មែរចាត់ទុកមន្ត្រីតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលថាពុករលួយជាងគេលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយ
ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonឧត្តមស្នេហ៍ឯកនិងឧត្តមនាវីចូនីវ៉តអាមេរិកជាង120នាក់កំពុងតែជំរុញសភាកុំឲ្យកាត់បន្ថយការចំណាយទៅលើផ្នែកការទូតនិងជំនួយបរទេសដែលអាចជាគោលដៅនៅក្នុងសំណើហត្ថវិការដំបូងបង្អស់របស់លោកប្រធានាធិបតីដូណាល់ត្រាំនៅពេលដែលលោកត្រាំបង្ហាញអំពីសំណើហត្ថវិការរបស់លោកនៅចំពោះមុខសភានៅយប់ថ្ងៃអង្គារនេះម៉ោងក្នុងសហរដ្ឋអាមេរិកគេរំពឹងថាលោកនឹងស្នើឲ្យបង្កើនថវិកាចំនួន54,000,000 ដុល្លារសម្រាប់ចំណាយទៅលើផ្នែកយោធាខណៈដែលការទូទាត់ការចំណាយនេះគឺត្រូវកាត់បន្ថយការចំណាយក្នុងស្រុកជាពិសេសកាត់បន្ថយការចំណាយទៅលើក្រសួងការបរទេសនិងទីភ្នាក់ងារការពារបរិស្ថាននៅក្នុងលិខិតមួយច្បាប់កាលពីថ្ងៃច័ន្ទទៅកាន់មេដឹកនាំសភាខាងគណៈបក្សសាធារណរដ្ឋនិងគណៈបក្សប្រជាធិបតេយ្យមន្ត្រីដែលបានចូលនិវត្តន៍ទាំងនោះបានសរសេរថាការធ្វើឲ្យប្រសើរឡើងនិងពង្រឹងផ្នែកការទូតនិងការអភិវឌ្ឍឲ្យស្របទៅតាមការការពារប្រទេសគឺជាចំណុចសំខាន់ដើម្បីជួយឲ្យអាមេរិកមានសុវត្ថិភាពអតីតមេដឹកនាំយោធាទាំងនោះបានសរសេរថាបទពិសោធន៍បានបង្រៀនពួកគេថាវិបត្តិនៅក្នុងប្រទេសជាច្រើនមិនអាចដោះស្រាយដោយប្រើប្រាស់វិធានការយោធាតែម្យ៉ាងបាននោះឡើយទីយាតប្រាក់រាប់ពាន់លានដុល្លារនៃក្រុមហ៊ុន Samsung របស់កូរ៉េខាងត្បូងត្រូវបានចោទប្រកាន់ពីបទសូកប៉ាន់កេងបន្លំប្រាក់កាសនិងការចោទប្រកាន់ផ្សេងទៀតនៅក្នុងរឿងអាស្រូវពុករលួយដែលឈានទៅដល់ការបោះឆ្នោតទម្លាក់រដ្ឋាភិបាលរបស់លោកស្រីប្រធានាធិបតីប៉ាគុនហ៊ីប្រធានក្រុមហ៊ុន Samsung លោកលីជេយុងនិងនាយកប្រតិបត្តិរបស់ក្រុមហ៊ុននេះចំនួន4នាក់ទៀតត្រូវបានចោទប្រកាន់កាលពីថ្ងៃអង្គាររដ្ឋអាជ្ញាបានចំណាយពេលរាប់ខែដើម្បីកសាងសំណុំរឿងប្តឹងលោកលីដោយចោទប្រកាន់ថាលោកបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការបង់ប្រាក់ចំនួន37,000,000 ដុល្លារពីនាយកប្រតិបត្តិរបស់ក្រុមហ៊ុន Samsung ទៅឲ្យមិត្តភ័ក្តិម្នាក់របស់មេដឹកនាំកូរ៉េខាងត្បូងដើម្បីជាថ្នូរនឹងការគ្រប់គ្រងរបស់រដ្ឋាភិបាលក្នុងការបញ្ចូលក្រុមហ៊ុនឧបសម្ព័ន្ធ2របស់ Samsung ចូលគ្នាដែលការនេះជួយលោកក្នុងការពង្រឹងការត្រួតត្រាក្រុមហ៊ុន Samsung Electronicលោកលីវ័យ48ឆ្នាំអាចប្រឈមមុខនឹងការជាប់ពន្ធនាគាររយៈពេលរាប់ឆ្នាំប្រសិនបើត្រូវបានកាត់ទោសប៉ុន្តែលោកលីបានបដិសេធចំពោះការចោទប្រកាន់នេះហើយលោកស្រីប៉ានិងលោកស្រីចយស៊ុនស៊ីលដែលជាមិត្តភក្តិយូរអង្វែងរបស់លោកស្រីប្រធានាធិបតីក៏បានបដិសេធដូចគ្នាដែរអ្នកវិភាគកូរ៉េខាងត្បូងនិយាយថាបើទោះបីជាលោកលីត្រូវជាប់ពន្ធនាគារក៏លោកអាចទំនងជាព្យាយាមបន្តដឹកនាំក្រុមហ៊ុនរបស់លោកនៅក្នុងពន្ធនាគារដោយដែលនាយកប្រតិបត្តិសារជីវកម្មដទៃទៀតបានធ្វើកន្លងមកដែរប្រទេសរុស្ស៊ីនិងចិនបានបោះឆ្នោតវេតូទៅលើសេចក្តីសម្រេចមួយរបស់អង្គការសហប្រជាជាតិដែលនឹងដាក់ទណ្ឌកម្មលើប្រទេសស៊ីរីដើម្បីជាការឆ្លើយតបទៅនឹងការចោទប្រកាន់ថាបានវាយប្រហារដោយប្រើប្រាស់អាវុធគីមីវិធានការដែលត្រូវបានគ្រប់គ្រងដោយប្រទេសមហាអំណាចលោកខាងលិចដូចជាចក្រភពអង់គ្លេសបារាំងនិងសហរដ្ឋអាមេរិកអាចនឹងដាក់ទណ្ឌកម្មទៅលើស្ថាប័ននិងក្រុមហ៊ុនរបស់ស៊ីរីចំនួន21ដែលត្រូវបានចោទប្រកាន់ថាបានពាក់ព័ន្ធនឹងការវាយប្រហារដោយប្រើអាវុធគីមីកាលពីឆ្នាំ2014និងឆ្នាំ2015សេចក្តីសម្រេចនេះនឹងហាមឃាត់មិនឲ្យប្រទេសទាំងអស់ផ្គត់ផ្គង់ដល់រដ្ឋាភិបាលស៊ីរីនៅធំភេកចៈដែលត្រូវបានប្រើប្រាស់ដើម្បីធ្វើការវាយប្រហារនោះទេ
លោកប្រធាននាយដ្ឋបតីអាមេរិកដូណាល់ត្រាំកំពុងតែបន្តអតីតប្រធាននាយដ្ឋបតីលោកបារាក់អូបាម៉ាចំពោះការតវ៉ាថ្មីៗនេះទៅលើចំនួនរបស់តំណាងរាស្ត្រខាងគណៈបក្សសាធារណរដ្ឋជាមួយនឹងអ្នកបោះឆ្នោតនៅក្នុងរដ្ឋកំណើតរបស់ពួកគេក្នុងអំឡុងពេលសម្រាប់ពីសភាតំណាងរាស្ត្របានប្រឈមនឹងសំណួរខ្លាំងៗមួយចំនួនអំពីផែនការរបស់ពួកគេក្នុងការកែប្រែសេវាថែទាំសុខភាពរបស់លោកអូបាម៉ាដែលជាស្នាដៃមួយរបស់លោកហើយដែលត្
ban sa thề nạ chôn cất tục chỉ môn. Môn pe này đầm nào tu sạ cách đó là bay bay rồi bỏ prem hạc sát này bờ tây Arabi sao đít nơi khương bờ tây Indonesia đã lên chập đám nơi thay bột nì. Cầu pinu cách prom preng vị địa tôn tây lơ preng nâng cao vị địa sinh tiết đã miền đầm lai chỉ tật prạ rọ pon liền đồn lá có ai cản miền phong đài. Cách prom preng bên này chỉ cam tiếng nú. Ai đừng miền tật prạ rồi hột đòn một hay prom pon liền đồn lá. Đời ruộng bên châu tiếng cầm rong đã miền tật prạ prom mùi pon liền đồn lá. Rồi viên cầm hồn preng này bờ tây tiếng pì phong đài. Nhi bà dương ta mần trời ảnh đô nè dì, đại bàn thay lãnh bạp nạc ở sài, ông bì kê bì chôm đà lạc rộng tốc rồi viên sạch sàn mắn, nâng bà thiên nìa thập ở đây ảnh đô nè dì cư lộp cho cô vị đồ đồ nù. À nhà thô bà răng bàn ở dây thà, mần nụ bì nè trời bàn kịp bánh cao bì thang ảnh kìa, nơi khu nông ông lòng bê nây xoan trả cả thà rồi bà lộp bà thiên nìa thập ở đây phòng sổ ổ lòng, nơi bê đà cầm phương rồi bà bà lý sniper mà nè, bàn bánh chanh đào ở chế tà nà. Sì kê đầy rì kà kào bì môn, bàn bò rà nìa chôn rộng cổ tiàng bì nè thà mình cổ thân ạ tạch tuổi. Lục ổ lòng, cầm bông tà chô ruộng khu nông bì thi xâm phốt xa rực phương lực bươn lươn muối, nơi khu nông phùm vì lô non, nơi bê đài sno cầm phương bàn bàn lời láng, thuai lốc chụp xâm rạc thà rồi bò lốc mùi plet. Sì kê đầy rì kà khu nông sọc mùi chùm nuôn chanh sai thá, nè đà rong rộ bố ruộng miền tàng tì hiên khuôn ánh, đà bà bà à vốt mình bàn trầm trờ nụ phong đài. Tì hiên mẹ nụ, hai nàng mẹ rong trăm nơi cơ bài mẹ, trời bàn kê nị dây thá bàn rong rộ bố, nơi bê đà cây sư bà tập hiệp rộ bọc cầm phương lụi bàn nụ mình ách bà cả bàn. Bà hẹt Paul chì mùi nàng kà rít cún lơ bà bòn sọc sái rộ bọc lục bà thiên nị tập đầy xã rốt Amrit Donald Trump. Lục phai xì phàn, nẹ nôm biệt tí sư đầy ca cả nạ rốt môn trầy Campuchia, ca biệt ngay sau sạp bà đà môn, bàn cùng riêng nơi khăn ông xa bằng hò lưu tùm bò Facebook rồi bò lưu thá, rốt thà bì bà nâng chặt vị thiên nạ ca bà chăng nâng bà bòn sọp xài ná đà lục bà nè dây thá, cùng phong cùng riêng cùng hành đòi xoan tế phiếp nâng sở thay ra phiếp rồi bò bà tế Campuchia. Lục William Gallo, rì ca ông bí rừng nít bì sư tạ vi miên bà thiên nê thập đầy xã rốt Amrit. Hào lục phí sư phía đá, nâng nạ sài Lee Morivan, chún sẽ kết đầy bài xâm rùl đối tỏ tự. Rốt thà bì bà Campuchia bàn cùng riêng bật bà bòm sọp xài chì chẳng, đại khăn ông nụ rùm miên tiàng bà bòm sọp xài VOA phong đáy, nâng bàn bà bà kà rì cún rô bò lục bà thiên nê thập đầy xã rốt Amrit Donald Trump, lưu bà bòm sọp xài thà chì hẹt phò xóm sọp khăn ông rừng nì. Nâng khăn ông xa bòng hò lưu bà bòm Facebook kà bì thay xài xa bà nà môn, lục phai xịp hát nẹ nòm biệt tìs đầy ca kè nạ rọt mặt trái bàn cùng riêng chặt vị thiên nạ ca, bà chăng nâng bà bòm sắp xài niên nha đài lục bàn đầy dây thà, cùng bông cùng riêng cầm hát đo xanh đẹp hiếp nâng sẽ thê đẹp hiếp rồi bóp bà tì. Nhi tùm nông chìa lực tì mùi hai đài rọt thà bì bà bò rà tế, bàn bà ca lực lang rồi bò lục Trump chăm bù bà bòm sắp xài, chìa mù là hát xâm rạp xa ca mập hiếp rồi bọc luôn khăn ông ca bất xe rầy phiếp bà bòm sắp xài nụ. Đài nít chìa với đài ông ca tạm đàn xe rầy phiếp bà bòm sắp xài nì nế bàn bà miền thá ách nâng cạt lăng. Lục Trump bàn hai ca rì ca bò đà miền, đài lục mình chôl chất thà chìa bò đà miền khlành khlài. Đài bình chìa thà bò đà miền tiếng nụ, chìa sát trời rồi bọc bà chìa bò rò rọt. Cả bì sạp bà đà môn sẽ tạo bì miên bà thiên nê thập đầy xã hà rọt Amrit, bàn hàm khót tì phà nạng nghiệp bò đà miên chì tràn. Đài khăn ông nụ, miên tèng tì phà nạng nghiệp bò đà miên New York Times, nâng tì phà nạng nghiệp bò đà miên CNN phong đáy, màn ai thua xa nì sạch krai phà lạc ca chì môi nâng lục Sean Spicer, tì bạc xa chôn kỳ bố tù tù bàn tốc phà nạy tùm nẹ tùm nông bò đà miên, rò bò rọt tà bà lục Trump. Sẽ tạo bì miên bà thiên nê thập đầy bàn mình chạy thà. Khluôn bàn phía dìa mình châu nẹ xa bò đà miền bàn thaym tiết, nơi khăn ông ca xua chào chào lòng krai phá lạc ca nì. Có bàn tay xa ca mập hiệp ní, trâu bà bòn bà sọp xài nìa nìa rì khôn giang khlắng, tha chì ca bà mát mơ ngây đo lật thị bà chết thập bà tay. Nơi khăn ông xa bà hò lơ bà bòn Facebook, lục hai xịp hán tùm nông chìa nì dây dương tờ lơ bà thiên nạc ca rò bò xe tạ vì miền bà thiên nê tập đầy xa rọt Amrit. Không có đọa tìm nhạc nghiệp bỏ ra miễn môi chùm nuôn trên bí sân ở sất bỏ ra miễn krai phá lời cá chứ môi nâng mần trời chọn khắp bút này bỏ ra miễn nơi xe tạo vì miễn, đòi lúc màn lược làng thả. Vì thiên là cả nít màn phá nhà xa dàng chấp bác thả, cả rì cá rồi bỏ nẹ xa rồi bỏ ra miễn môi chùm nuôn, mần màn bóng hai bí ca bất nụ tì. Lúc màn ở dây dàng nơi chân này thả,
លោកប្រធាននាយកដ្ឋានដូណាល់ត្រាំយល់ឃើញថាព័ត៌មានដែលផ្សព្វផ្សាយរបស់ស្ថាប័នទាំងនោះមិនបានឆ្លើយតបនឹងការពិតជាក់ស្ដែងដែលជាបន្ទុកទទួលខុសត្រូវរបស់អ្នកសារព័ត៌មានវិជ្ជាជីវៈបានសេចក្តីថាសេរីភាពនៃការបញ្ចេញយោបល់ត្រូវតែស្ថិតនៅក្នុងដែនច្បាប់និងត្រូវតែគោរពដែនអំណាចរដ្ឋ លោកផៃស៊ីផានមានគោលបំណងជាពិសេសនិយាយសម្ដៅទៅលើប្រព័ន្ធផ្សព្វផ្សាយ VOA និងប្រព័ន្ធផ្សព្វផ្សាយទាំងពីរនេះទទួលបានការឧបត្ថម្ភថវិកាពីរដ្ឋាភិបាលសហរដ្ឋអាមេរិកលោកក៏មានគោលបំណងសម្ដៅលើប្រព័ន្ធផ្សព្វផ្សាយសម្លេងប្រជាធិបតេយ្យ VOD ដែលជាស្ថានីយវិទ្យុឯករាជ្យមិនរកប្រាក់កម្រៃផងដែរទោះបីជារដ្ឋធម្មនុញ្ញប្រទេសកម្ពុជាមានចែងពីសេរីភាពព័ត៌មានក៏ដោយក៏ប្រព័ន្ធផ្សព្វផ្សាយ VOA និងអាស៊ីសេរីថាបានបង្កឲ្យមានអស្ថិរភាពនៅក្នុងសារបង្ហោះលើប្រព័ន្ធ Facebook របស់លោកផៃស៊ីផានបានចោទប្រកាន់ប្រព័ន្ធផ្សព្វផ្សាយទាំងនោះថាជាភ្នាក់ងារបរទេសនិងបាននិយាយថាប្រព័ន្ធផ្សព្វផ្សាយទាំងនោះត្រូវតែពិចារណាសារជាថ្មីចំពោះការប្រើប្រាស់រលកអាកាសផ្សាយ មុនពេលដែលរដ្ឋាភិបាលចាត់វិធានការណាមួយរឿងនេះដំបូងត្រូវបានសារព័ត៌មានភ្នំពេញប៉ុស្តិ៍ដែលជាសារព័ត៌មានឯករាជ្យមួយមានមូលដ្ឋាននៅក្នុងទីក្រុងភ្នំពេញផ្សាយបន្ទាប់ពីមានការប្រកាសនៅការព្រមាននេះសារព័ត៌មានភ្នំពេញប៉ុស្តិ៍បានតាក់ទងលោកផៃស៊ីផានដែលបាននិយាយថាប្រព័ន្ធផ្សព្វផ្សាយណាមួយដែលមិនធ្វើតាមបទបញ្ជារបស់រដ្ឋាភិបាលនឹងត្រូវបិទមិនអោយដំណើរការលោកផៃស៊ីផានថាជារឿងសាមញ្ញបំផុតគឺបិទ
ស់ VOA បានបដិសេធថា VOA មិនមែនជាភ្នាក់ងារបរទេសនោះទេ លោកនិយាយយ៉ាងដូចនេះថា VOA ជាអង្គការប្រព័ន្ធផ្សព្វផ្សាយដែលរាយការណ៍ព័ត៌មានត្រឹមត្រូវនិងមិនលំអៀង អ្នកស្ដាប់ VOA និងអ្នកគាំទ្រ VOA តាម Facebook រាប់លាននាក់នៅក្នុងប្រទេសកម្ពុជា អាចបញ្ជាក់ពីសុចរិតភាពរបស់ VOA បាន ក្រសួងការបរទេសសហរដ្ឋអាមេរិកមិនទាន់បានឆ្លើយតបចំពោះការទាក់ទងរបស់ VOA សំយោគលើរឿងនេះនៅឡើយទេ ប៉ុន្តែអង្គការសិទ្ធិមនុស្សមួយចំនួននិងអតីតអ្នកការទូតនានាបានព្រមានថា នេះប្រហែលមិនមែនជាពេលចុងក្រោយដែលរដ្ឋាភិបាលផ្ដាច់ការបានដកស្រង់ការលើកឡើងរបស់រដ្ឋបាលលោកត្រាំថាជាហេតុផលសម្រាប់ការបង្ក្រាបរបស់ខ្លួនលើប្រព័ន្ធផ្សព្វផ្សាយនោះទេ លោក Tom Malinowski អតីតអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក ទទួលបន្ទុកកិច្ចការប្រជាធិបតេយ្យនិងពលកម្ម បានប្រាប់ VOA ថា វាពិតជាពិបាកក្នុងការធ្វើជាអ្នកសារព័ត៌មាននៅក្នុងប្រទេសផ្ដាច់ការ ដូចជាប្រទេសកម្ពុជាជាដើម ដែលពេលដែលសហរដ្ឋអាមេរិកដើរតួជាគំរូល្អមួយ លោក Malinowski ដែលធ្វើការនៅក្នុងរដ្ឋបាលរបស់លោកប្រធានាធិបតី Barack Obama បានបន្ថែមថា ឥឡូវនេះ រាល់មេដឹកនាំផ្ដាច់ការណាមួយ ដែលចង់ហាមឃាត់ប្រព័ន្ធផ្សព្វផ្សាយណាមួយដែលខ្លួនមិនចូលចិត្តអាចនិយាយថាលោកត្រាំធ្វើរឿងនេះដូច្នេះហេតុអ្វីបានជាខ្ញុំមិនអាចធ្វើបាននោះ កាលពីខែតុលាឆ្នាំមុនគណៈកម្មាធិការដើម្បីអ្នកសារព័ត៌មានដែលជាអង្គការការពារសិទ្ធិប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយបានព្រមានថា រដ្ឋបាលរបស់លោកប្រធានាធិបតីត្រាំអាចតំណាងឲ្យការគម្រាមកំហែងដែលមិនដែលមានពីមុនមកចំពោះសេរីភាពប្រព័ន្ធផ្សព្វផ្សាយ សេចក្តីប្រកាសរបស់គណៈកម្មាធិការដើម្បីអ្នកសារព័ត៌មានបានបញ្ជាក់ថាផលវិបាកសម្រាប់សិទ្ធិសេរីភាពរបស់អ្នកសារព័ត៌មាននៅជុំវិញពិភពលោកនឹងកាន់តែធ្ងន់ធ្ងរខ្លាំងជាងមុន ការបរាជ័យណាមួយរបស់សហរដ្ឋអាមេរិកនៅក្នុងការគោរពទៅតាមបទដ្ឋានរបស់ខ្លួននឹងធ្វើឲ្យមេដឹកនាំផ្ដាច់ការនានាហ៊ានរារាំងប្រព័ន្ធផ្សព្វផ្សាយនានានៅក្នុងប្រទេសរបស់ពួកគេ ក្រុមមន្ត្រីសេតវិមានប្រធានាធិបតីសហរដ្ឋអាមេរិកបានទទូចថាលោកត្រាំគោរពសេរីភាពប្រព័ន្ធផ្សព្វផ្សាយដោយបាននិយាយថាលោកត្រាំគឺគ្រាន់តែតតាំងប្រឆាំងជាមួយនឹងអ្វីដែលពួកគេមើលឃើញថាជាការរាយការណ៍មិនត្រឹមត្រូវរបស់ប្រព័ន្ធផ្សព្វផ្សាយតែប៉ុណ្ណោះ លោក Spicer ប្រធានអ្នកនាំពាក្យរបស់លោកត្រាំកាលពីថ្ងៃសុក្រសប្តាហ៍មុនបានការពារសេចក្តីសម្រេចចិត្តរបស់លោកនៅក្នុងការរារាំងទីភ្នាក់ងារព័ត៌មានជាច្រើនពីការចូលរួមនៅក្នុងសន្និសីទព័ត៌មានក្រៅផ្លូវការជាមួយនឹងលោកដោយលោកបាននិយាយថា លោកធ្វើនេះគ្រាន់តែព្យាយាមបញ្ចូលអ្នកសារព័ត៌មានបន្ថែមទៀតគឺមិនមែនមិនអោយពួកគេចូលរួមនោះទេ លោក Spicer បាននិយាយយ៉ាងដូចនេះថា យើងមានទីភ្នាក់ងារព័ត៌មានមួយក្រុមរួចហើយដែលបានចូលរួមនៅក្នុងការសួរឆ្លើយឆ្លងក្រៅផ្លូវការនេះ ហើយបន្ទាប់មកយើងបានពង្រីកវា ដោយយើងបានអនុញ្ញាតឲ្យទីភ្នាក់ងារព័ត៌មានមួយចំនួនទៀតបានចូលរួមដែរ យើងនឹងគិតគូរឡើងវិញឲ្យបានខ្លាំងក្លាអំពីរឿងនេះ យើងមិនគ្រាន់តែអង្គុយស្ងៀមនឹងអនុញ្ញាតឲ្យការរាយការណ៍មិនត្រឹមត្រូវទាំងនោះត្រូវបានផ្សព្វផ្សាយនោះទេ ពីរដ្ឋធានី Washington ខ្ញុំភីសភាដា ខ្ញុំលីម៉ូរីវ៉ាន់ VOA អន្តរជាតិបានឲ្យដឹងថា ប្រជាពលរដ្ឋខ្មែរ ចាត់ទុកមន្ត្រីតុលាការ ប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលថាពុករលួយជាងគេ
ទោះជាយ៉ាងណារបាយការណ៍ស្ដីពីការវាស់វែងអំពើពុករលួយជាសកលឆ្នាំ2016បានឲ្យដឹងថាអំពើសោកប៉ាន់បានធ្លាក់ចុះគួរឲ្យកត់សម្គាល់តេតិននឹងការប្រើប្រាស់សេវាសាធារណៈហើយលោកហុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដោយតទៅ ប្រជាពលរដ្ឋខ្មែរបានចាត់ទុកមន្ត្រីតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលថាពុករលួយជាងគេនៅគ្រាដែលប្រជាពលរដ្ឋខ្មែរបានព្យាយាមកាត់បន្ថយការសោកប៉ាន់និងចូលរួមប្រយុទ្ធប្រឆាំងនិងអំពើពុករលួយនេះបើយោងតាមរបាយការណ៍ស្ដីពីការវាស់វែងអំពីអំពើពុករលួយជាសកលឆ្នាំ2016ដែលបានចេញផ្សាយជាសាធារណៈដោយអង្គការតម្លាភាពអន្តរជាតិនៅថ្ងៃអង្គារនេះរបាយការណ៍ដែលត្រូវបានធ្វើឡើងដោយការសម្ភាសន៍ប្រជាពលរដ្
ពុករលួយចំនួន70%នៅឆ្នាំ2016ហើយថយចុះបន្តិចបន្តួចមកត្រឹម62%នៅឆ្នាំ2013និង50%នៅឆ្នាំ2013ស្ថាប័នប៉ូលីសត្រូវបានគេយល់ឃើញថាមានកម្រិតនៃអំពើពុករលួយចំនួន61%នៅឆ្នាំ2013កម្រិតនៃអំពើពុករលួយនេះកើនដល់52%វិញនៅឆ្នាំ2013 ចំណែកឯមន្ត្រីរដ្ឋាភិបាលត្រូវបានគេយល់ឃើញថាមានកម្រិតពុករលួយចំនួន61%នៅឆ្នាំ2016នឹងថយចុះជាងពាក់កណ្ដាលមកត្រឹម30%នៅឆ្នាំ2013តួលេខនេះបានកើនដល់41%វិញនៅឆ្នាំ2016លោកព្រៀបកុលនាយកប្រតិបត្តិអង្គការដំណាភិបកម្ពុជាថ្លែងក្នុងពិធីបង្ហាញរបាយការណ៍ស្ដីពីការវាស់វែងអំពើពុករលួយជាសកលឆ្នាំ2016ដែលត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃអង្គារនេះថាការសូកប៉ាន់មន្ត្រីរដ្ឋាភិបាលបានថយចុះ ពី80%នៅឆ្នាំ2016មកនៅត្រឹម40%នៅឆ្នាំ2016លោកថានេះជាការថយចុះដ៏កំហុកមួយទោះបីជាយ៉ាងណាក៏ដោយលោកនិយាយថាសកម្មភាពប្រព្រឹត្តអំពើពុករលួយធំៗដែលកើតចេញពីការរំលោភអំណាចនិងបាក់ពួកនិយមនៅតែជាបញ្ហាចម្បងមួយរបស់កម្ពុជាលោកប្រាប់ VOA ថាស្ថានភាពនយោបាយដែលពេលខ្លះតានតឹងហើយពេលខ្លះមានភាពធូរស្រាលនោះផ្ដល់ផលប៉ះពាល់មួយចំនួនដល់ដំណើរការ ទប់ស្កាត់អំពើពុករលួយជាទ្រង់ទ្រាយធំធំថាវាពិតជាមានផលប៉ះពាល់ណាវាអាចជាការរារាំងទៅដល់ការយកចិត្តទុកដាក់ផ្ដោតទៅលើការប្រឆាំងអំពើពុករលួយធំធំដែរហើយបើសិនជាអ្នកនយោបាយបើសិនជាអសរជនធំធំគាត់ឡៃថាប្រទីនប្រទុំគ្នាពីរឿងនយោបាយអញ្ចឹងរឿងការប្រឆាំងអំពើពុករលួយធំធំនេះវាមិនត្រូវបានគេយកចិត្តទុកដាក់ហើយក៏ នៅឆ្ងាយពីរបៀបរះអញ្ចឹងវាមានផលប៉ះពាល់បាទយោងតាមរបាយការណ៍របស់អង្គការដំណាភិបអន្តរជាតិបានបង្ហាញថានៅឆ្នាំ2013មានប្រជាពលរដ្ឋរហូតទៅដល់ 62% បានឆ្លើយថាខ្លួនបានសូកប៉ាន់ដើម្បីធ្វើអត្តសញ្ញាណប័ណ្ណនិងបញ្ជីអត្រានុកូលដ្ឋានខណៈដែលចំនួននេះបានធ្លាក់មកត្រឹម 30% ប៉ុណ្ណោះនៅឆ្នាំ2016ជាមួយគ្នានេះប្រជាពលរដ្ឋ38%បានឆ្លើយថា ខ្លួនបានបងសំណូកទៅកាន់មន្ទីរពេទ្យនៅឆ្នាំ2013ខណៈដែលចំនួននេះបានធ្លាក់មកត្រឹមតែ 19% ប៉ុណ្ណោះនៅឆ្នាំ 2016 លើសពីនេះទៅទៀតនៅឆ្នាំ2013មានប្រជាពលរដ្ឋរហូតដល់ជាង 60% ដែលបានឆ្លើយថាខ្លួនបានសូកប៉ូលីសហើយចំនួននេះបានធ្លាក់មកត្រឹម 11% ប៉ុណ្ណោះនៅឆ្នាំ 2016 របាយការណ៍បានបន្តថានៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកការសូកប៉ាន់ដើម្បីទទួលបានសេវាសាធារណៈយ៉ាងតិច 1 ក្នុងសេវាសាធារណៈចំនួន 6 នៅក្នុងរយៈពេលដល់2ខែចុងក្រោយនេះបានធ្លាក់ចុះផងដែរការសូកប៉ាន់នៅប្រទេសវៀតណាមបានថយចុះពី 93% មកនៅត្រឹម 65% ប្រទេសថៃបានធ្លាក់ពី 81% មក 41% ប្រទេសមីយ៉ាន់ម៉ាបានធ្លាក់ពី 80% មកត្រឹម 40% ទីក្រុងរដ្ឋបាលពិសេសហុងកុងរបស់ប្រទេសចិននិងប្រទេសជប៉ុន មានកម្រិតនៃការសូកប៉ាន់តិចជាងគេបំផុតកម្រិតនៃការសូកប៉ាន់នៅទីក្រុងហុងកុងបានថយពី 67% មក 2% ខណៈដែលកម្រិតនៃការសូកប៉ាន់នៅប្រទេសជប៉ុនបានថយចុះពី 78% មកត្រឹម 0% យ៉ាងណាក៏ដោយប្រទេសចិនគឺជាប្រទេសដែលមានការសូកប៉ាន់ខ្ពស់បំផុតនៅក្នុងតំបន់អាស៊ីលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានចាត់ទុកថារបាយការណ៍នេះមិនបានឆ្លុះបញ្ចាំងពីកិច្ចខិតខំ របស់មន្ត្រីប៉ូលីសក្នុងការបម្រើប្រជាពលរដ្ឋនិងសង្គមជាតិនោះឡើយបើប៉ូលីសពុករលួយដោយប្រឆាំងពួកអស់លោកលំផែងថាមែនប្រហែលជាឯដប់របស់លោកហ្នឹងដេកនឹងចោលផ្លាត់គ្រប់គ្នាហើយដែលតែនាងមណាឆក់ប្លន់ឬក៏កាប់សម្រាប់ឯហុកហែរອບតំណែងអង្គការនឹងផងមកធ្វើកិច្ចការងារនៅកម្ពុជាហ្នឹងវាមិនបានទេទោះស្គាល់តែមានអំពើពុករលួយមែនក៏ប៉ុន្តែវាបន្តទៅឲ្យថាវាទូលេខខ្ពស់មិនអាចទទួលយកបានអញ្ចឹងទេបាទ
អង្គការដំឡាភិបកម្ពុជាបានលើកជាអនុសាសន៍ក្នុងការបោសសម្អាតអំពើពុករលួយធំៗដែលរួមមានការធានាឲ្យបាននៅឯករាជ្យភាពរបស់ស្ថាប័នតុលាការនិងអង្គភាពប្រឆាំងអំពើពុករលួយហើយរាជរដ្ឋាភិបាលត្រូវបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយខណៈដែលទំនុកចិត្តរបស់សាធារណជនទៅលើការប្រយុទ្ធប្រឆាំងនិងអំពើពុករលួយរបស់រាជរដ្ឋាភិបាលមានកម្រិតទាបនៅឡើយ រាជរដ្ឋាភិបាលក៏ត្រូវលុបបំបាត់នៅការអនុវត្តបែបបពុនិយមនិងទំនាស់ផលប្រយោជន៍ក្នុងស្ថាប័នសាធារណៈអង្គការដំឡាភិបក៏ចង់ឃើញការអនុម័តច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានច្បាប់ស្តីពីការការពារបុគ្គលរាយការណ៍និងការធ្វើវិសោធនកម្មវិត្រាមួយចំនួននៃច្បាប់ប្រឆាំងអំពើពុករលួយបច្ចុប្បន្ន VOA មិនទាន់អាចសុំសេចក្តីអធិប្បាយពីលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌បានទេនៅល្ងាចថ្ងៃអង្គារនេះរបាយការណ៍របស់អង្គការដំឡើងភិបអន្តរជាតិបានមានស្នាក់ការនៅទីក្រុងបែកឡាំងប្រទេសអាល្លឺម៉ង់បានបន្តឲ្យដឹងថាពាក់ព័ន្ធនឹងការចូលរួមរបស់សាធារណជនខ្មែរក្នុងការប្រឆាំងអំពើពុករលួយមាន 73%នៃអ្នកផ្ដល់បទសម្ភាសន៍ជឿជាក់ថាប្រជាពលរដ្ឋទូទៅអាចចូលរួមបង្កើន ប្រសិទ្ធភាពក្នុងការប្រឆាំងអំពើពុករលួយហើយ66%ឆ្លើយថាពួកគេមានឆន្ទៈក្នុងការរាយការណ៍អំពីអំពើពុករលួយជាងនេះទៅទៀត65%នៃអ្នកផ្ដល់ចម្លើយយល់ស្របថាការរាយការណ៍អំពីអំពើពុករលួយគឺជាទង្វើត្រឹមត្រូវយ៉ាងណាក៏ដោយមានតែ5%នៃអ្នកផ្ដល់ចម្លើយដែលធ្លាប់បានប្រព្រឹត្តអំពើសោកប៉ាន់បានរាយការណ៍អំពីអំពើពុករលួយនេះក្នុងពេលកន្លងមកអ្នកផ្ដល់ចម្លើយចំនួន46%បានឆ្លើយថាមូលហេតុ ដែលប្រជាពលរដ្ឋមិនរាយការណ៍អំពីអំពើពុករលួយដោយសារតែខ្លាចប្រឈមនឹងការសងសឹកហើយ 17% ឆ្លើយថាទោះជារាយការណ៍ក៏រដ្ឋាភិបាលគ្មានវិធានការអ្វីដែរកាលពីខែមករារបាយការណ៍ស្តីពីសន្ទុះនៃការយល់ឃើញពីអំពើពុករលួយនៅឆ្នាំ 2016 ដែលបានចេញផ្សាយដោយអង្គការដំឡាភិបអន្តរជាតិវិដំឡៃថាកម្ពុជាទទួលបាន 21 ពិន្ទុលើ 100 ពិន្ទុនិងទទួលបានចំណាត់ ថ្នាក់ទី 156 ក្នុងចំណោមប្រទេសចំនួន 176 ដែលត្រូវគេបានសិក្សា ការដាក់ពិន្ទុនិងចំណាត់ថ្នាក់នេះធ្វើឡើងដោយការសិក្សាផ្អែកលើកម្រិតនៃអំពើពុករលួយក្នុងវិស័យសាធារណៈដែលបង្ហាញថាកម្ពុជានៅតែជាប្រទេសដែលមានអំពើពុករលួយខ្ពស់ដដែលប្រទេសដ៏ក្រីក្រនេះទទួលបាន 21 ពិន្ទុក្នុងរយៈពេល3ឆ្នាំចុងក្រោយបន្ទាប់ពីប្រទេសនេះធ្លាប់ទទួលបាន 22 ពិន្ទុកាលពីឆ្នាំ 2012និងធ្លាក់មកត្រឹម 20 ពិន្ទុក្នុងឆ្នាំ 2013 ប្រទេសដែលទទួលបានពិន្ទុខ្ពស់គឺជាប្រទេសដែលមានកម្រិតនៃអំពើពុករលួយទាបហើយផ្ទុយមកវិញប្រទេសដែលទទួលបានពិន្ទុទាបដូចជាប្រទេសកម្ពុជាជាដើមគឺជាប្រទេសដែលមានកម្រិតនៃអំពើពុករលួយខ្ពស់រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អលុកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក តទៅទៀតនេះនឹងខំចិនដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិនដាបាទ ចាសសូមអរគុណលោកវឌ្ឍនា លោកប្រធានសភាអាមេរិកផលរ៉ៃអិនមានប្រសាសន៍ថាត្រូវការចម្លើយទៅលើសេចក្តីរាយការណ៍អំពីការទំនាក់ទំនងគ្នារវាងមន្ត្រីយុទ្ធនាការរបស់លោកប្រធានាធិបតីដូណាល់ត្រាំនិងរុស្ស៊ីក្នុងអំឡុងពេលនៃយុទ្ធនាការប្រធានាធិបតីរបស់លោកលោករ៉ៃអិនបានថ្លែងនៅក្នុងបទសម្ភាសន៍លើកញ្ចក់ទូរទស្សន៍កាលពីថ្ងៃអង្គារជាមួយនឹងទូរទស្សន៍ NBC ក្នុងកម្មវិធី Today ថាយើងត្រូវការចម្លើយយើងត្រូវតែប្រកាសថាមិនមានអ្វីគួរឲ្យកើតឡើងត្រូវបានកើតឡើងនោះទេ ខណៈដែលយើងកំពុងតែឈ្ពោះទៅមុខ ការស៊ើបអង្កេតរបស់សភាចំនួន3ទៅលើទំនាក់ទំនងដែលអាចកើតឡើងរវាងលោកត្រាំនិងរុស្ស៊ីកំពុងតែដំណើរការ លោក Rex Tillerson រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកកាលពីថ្ងៃអង្គារបានជួបជាមួយនឹងទីប្រឹក្សារដ្ឋរបស់ប្រទេសចិនលោក Yang Jiqi នៅក្នុងរដ្ឋធានី Washington មន្ត្រីការទូតទាំងពីរបានបញ្ជាក់អំពីសារៈសំខាន់នៃទំនាក់ទំនងរវាងប្រទេសទាំងពីរនិងកិច្ចប្រជុំកម្រិតខ្ពស់ជាទៀងទាត់រវាងមន្ត្រីកម្ពុជានានា ក្រសួងពាណិជ្ជកម្មអាមេរិករាយការណ៍ថាសហសេដ្ឋកិច្ចអាមេរិកកើនឡើង1.9% ក្នុងកម្រិត1ដែលមិនគួរឲ្យកត់សម្គាល់នៅក្នុងត្រីមាសទី4នៃឆ្នាំ 2016 ខណៈដែលតួលេខនេះមិនមានការប្រែប្រួលពីតួលេខដែលបានប៉ាន់ស្មានពីដំបូងឡើយកាលពីខែមុនវាបង្ហាញពីការធ្លាក់ចុះកំណើនសេដ្ឋកិចពី 3.5% ដែលត្រូវបានរាយការណ៍នៅក្នុងត្រីមាសទី3
ស្ត្រីនិងកុមាររាប់ពាន់នាក់ដែលប្រថុយជីវិតនិងគ្រោះថ្នាក់នៅកណ្ដាលសមុទ្រមេឌីតេរ៉ាណេដែលឆ្លងពីអាហ្វ្រិកខាងជើងទៅកាន់អ៊ីតាលីដើម្បីភៀសខ្លួនពីសង្គ្រាមនិងភាពក្រីក្រប្រឈមនឹងអំពើហិង្សាការកេងប្រវ័ញ្ចផ្លូវភេទនិងទម្រង់ផ្សេងទៀតនៃការបំពាននេះបើយោងតាមរបាយការណ៍ថ្មីមួយរបស់ទីភ្នាក់ងារទទួលបន្ទុកកុមារនៃអង្គការសហប្រជាជាតិគណៈបកកុម្មុយនីសចិនបានបង្កើនការធ្វើទុកបុកម្នេញទៅលើអ្នកប្រតិបត្តិសាសនាក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះក្រោមការដឹកនាំរបស់លោកប្រធានាធិបតីស៊ីជីនពីងហើយលទ្ធផលនៃការធ្វើទុកបុកម្នេញនេះមានផលវិបាកធំធេងលើគោលនយោបាយសាសនាដែលបានកំណត់ទៅទៀតនេះបើយោងតាមអង្គការ Freedom House ដែលជាអង្គការមិនស្វែងរកប្រាក់កម្រៃនិងមានមូលដ្ឋាននៅសហរដ្ឋអាមេរិកក្រុមឧទាមហូទេនៅក្នុងប្រទេសយ៉ាម៉ែនកំពុងតែកេណ្ឌទាហានជាកុមារដែលមានអាយុចាប់ពី15ឆ្នាំដើម្បីទៅប្រយុទ្ធនៅក្នុងសមរភូមិជួរមុខក្នុងប្រទេសយ៉ាម៉ែននេះបើយោងតាមអង្គការសិទ្ធិមនុស្ស Amnesty International សមាជិកក្រុមគ្រួសាររបស់ក្មេងប្រុស4នាក់ដែលពួកគេមានអាយុចន្លោះពី15ទៅ17ឆ្នាំបាននិយាយប្រាប់ដល់អង្គការសិទ្ធិមនុស្សនោះថាក្មេងប្រុសទាំង4នាក់ត្រូវបានក្រុមឧទាមកាន់ឲ្យធ្វើជាទាហាននៅក្នុងទីក្រុងសាណាអាកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com